អើ បាយបានហើយបងអើវីដេអូហ្នឹងក៏ពិតបោកយើងនេះ អើអើយថាមែន អត់ មែន ទេឲ្យគេពងទាឲ្យគេចាប់ មកហើយចង់ដឹងមើលពងតិចអីតិចពងមើលអីកតានេះនេះ ខ្ញុំយកមកធ្វើคลิปវីដេអូថាផ្ទះទ្រូហ្នឹងវាអត់បែកពងទា ចឹង ផ្ទះមិនផ្ទះមិន ដឹងខ្ញុំចង់ឃើញឥឡូវខ្ញុំយកមកហ្វាក់មើល អូដាក់ដាក់ដាក់ ឲ្យវាយលើទ្រូងនេះមកបែក ដាក់មិនដាក់ដាក់ក្នុងថងឬក៏មិន ឲ្យវាយនឹងថងហើយឲ្យវាយនឹងផ្ទះលើទៅបែ អេ ក ដូចមិនជឿ តោះតែសាកមិនដឹង ឯណាឲ្យណាសា មក មកមកហើយ នេះ តា បាទតាមមកឲ្យបងអូនសាកមើលណាអង្គុយលើតុកណា មកចង់ដឹងសាមើលមិនដឹង បែកបែកបែកបាទ ខ្ញុំអ្នកដាក់ដល់ខ្ញុំបាយ បងចឹងខ្ញុំអ្នកធ្វើក៏បានដែរក៏មិន បាយ ហ្នឹងហើយ ដឹងដល់ អេមួយម្នាក់ទៅមួយទិញមកពីរទៅសាមកសិនមើលឯណាដាក់ដាក់ថងហើយអានេះអានេះពងទាឆៅឬពងទាឆ្អិន ពងទាឆៅហ៎ ឆៅហី ឆៅឆៅពិតពិតអត់តន់នឹងស្ញោតអីទេយើងយកមកហ្វាមើល អេឆៅនេះមើលសិនមើល នេះបងឯងនេះ គេគេគេនេះមិនបានដឹងតែអូរឿងក្លុកក្លុកហ្នឹង ក្លុកក្លុកទៅ អឺបើថាបើថាពងទាឆ្អិនវារឹងរឹងហើយនេះអានេះដូចមានវត្ថុរាងនៅក្នុងនេះ បាទ កាន់ ឥឡូវឥឡូវខ្ញុំចង់ខ្ញុំហ្វាក់មុនគេ ដូចមិនជឿអ្វី ខ្ញុំហ្វាក់មុនគេ បាយលីមកបាយក្តាប់អត់ណែ ណាໄວនេះមើលបងឲ្យមើលវីដេអូសិនបងឲ្យមើលវីដេអូសិន ឯណាឯណាឯណា វីដេអូនេះໄວក ដាក់អោ ដាក់អោໄວបងប្អូនជឿតាបែកអត់ អឺវេតែកន្លែងរបស់គេឆ្អិនដឹង នោះឡើយអត់អត់មិនឆ្អិនហ្វូប្អូនណាប្អូនអ្នកធ្វើដល់វីដេ អូ អូ ចាសួរសិន សួរប្អូនឥឡូវសួរសួរប្អូនហ្នឹងទីឆ្អិនមែន អាមិញអាវីដេអូមិញពងទាឆ្អិនក៏ឆៅ គឺឆៅបង ឆៅហ៎ ឆៅឆៅ អេ នោះនេះវាយដាក់ស្រាមមកឡាំង យ៉ាង ហើយចាំដែរប្រមកវាយម្ដងទៀត វេមើលភាសាប្រមកមើល គេមិនទេហាវាយមុនដែរ ឥឡូវបងវាយមុនក៏បានដែរព្រោះអីម្នាក់មកคลิป អូខេតោះចាំទៅមើលតោះគ្នា ឥឡូវមកមើលមកមើលនោះណា អើអើ បានហើយបងអើវីដេអូហ្នឹងក៏ពិតបោកយើងនេះ អើអើយថាមែន អត់ មែន ទេឲ្យគេពងទាឲ្យគេចាំគេឲ្យគេស្ងោបង ស្ងោប៉ុន្តែមុននឹងយើងលេងយើងត្រូវពិសោធន៍មើលសិនថាពងទាហ្នឹងគឺស្ងោឬក៏ឆៅ អានេះជើវិញចាំធ្វើអាទឹកក្រោយវិញ ហ្នឹងហើយ ដល់ទឹកក្រោយខ្ញុំថតឲ្យឆ្អិនមកដល់ស្ងោឆ្អិនមក ស្ងោចាន់ យើងមិនទាន់នឹងនិយាយហ្នឹង បាទបាទសើចអូខេយល់ហើយ បាយបាយជួបគ្នាទឹកក្រោយទៀត